រីករាយជាមួយខ្ញុំមួយបទលបច្រៀងជូនពុកម៉ែបងប្អូនស្ដាប់អត់ នឹកឃើញរឿងចាស់សែនខ្មាំងកនឡធ្វើបាបចិត្តអូនក៏តែសប្បាយមិត្តភក្តិហឺហាចាយលុយគ្មានស្ដាយទ្រូងអូនស្ទើរធ្លីទឹកភ្នែកសកា ពីបានលេងបែងគ្មានសល់ហើយឡើយពេលចាញ់អស់ហើយរកលេងអង្សាអាណិតណាស់ខ្មោចអាថ្លែនមានស្រីមានស្រាឬស្យាអាថ្លែនថោកទាបអាថ្លែនចោមសៀត អូ អញ យ ច្រៀងឡើងព្រោះកាយវិការដូចខ្មោចអា អញអញពេលអញច្រៀងមកអញលើសឈាមខ្លួនឯងលើសឈាមហ្មង លើឈាមហ្មង អូយអញអើយអញនឹក អើយ ម៉ាកុំចេញមកចាំចំអត់ អញ្ចឹងឯងជួលអញទៅ អញ មករកអញ20រៀលមក អញអា20រៀលអញដាក់តាំងទៅផ្ទះ ឯងទាគេ30ទៅឯងអញ20រៀលមកឯងយក10រៀលកាយវិការទៅ អញចង់ទៀបចង្កត់អញហ៎ ទ្រូងតាំងមកហាអញនិយាយអត់តាំងដូចឯងសោះ ឲ្យតាទៀបចង្កត់តាំងហ៎ អើឥឡូវឯងអញយក20រៀលថ្លៃច្រៀងឯង10រៀលថ្លៃកាយវិការចេញទៅវិញផឹកស៊ីបាវអញ អើឥឡូវចា ផឹកស៊ីមិនអស់ប៉ុន្មានអស់50 60រៀលហ្នឹង 20រៀលអញឲ្យ អើ តែឯងជាងទៅជាងតាមខេត្ត ងាប់ហ่ะគាត់អញចាក់ hammer ហ្នឹងងំទៅដល់ហ្នឹងក្រហើយអា អញមានស្រូវនៅហ្នឹងអញលក់ចាក់សាំងឲ្យទៅវិញ អើឥឡូវយើងទៅខេត្តដូចរតនគិរីអីយើងទាគេធ្វើបេះបាន40អញ30ឯង10 អូចឹង ឯងសាំងឯងចាក់ ចឹងឯង អញខំច្រៀងឯង វ៉ា វ៉ាវ៉ាចាក់ឯងនិយាយទ្រូបំវ៉ា ឯងមកឲ្យញាក់កន្លះចាក់ទៅអាខ្លួនអញចេញលុយយកបានណាអញចាក់ទៀតអាបានអញម្នាក់ អាថ្លែនអញខំច្រៀងឯងកូនសិស្សគ្រូនិយាយថាគ្រូខ្ញុំមិនខ្ញុំទេណាមិនខ្ញុំទេណាគ្រូខ្ញុំនោះប៉ាកែនិយាយពីថាអាសូអាសូ ពេលបងចាស់ទៅ ក្បាលបងកស្កៅអាថ្លែន ហើយនិយាយដល់ក្បាលក្បាលណា យាអាថ្លែនណាគ្រូ ឲ្យដឹងអញគ្រូអញមេផង ណាមេណាកូន មេម៉ែអាស្អីក៏អត់ឲ្យគេកាន់ទេសុកចិត្តកាន់ខ្លួនឯងទាំងអស់ព្រោះយើងមកខ្លួនទៅទេ ឲ្យរៀង ឯងកុំដៀមដាមណា ណែអាមនុស្សយកមុខ មកអំពីអាពួកអត់កំណើតឯងហ្នឹងវាអត់មើលអញ មិនឯងក៏មានគ្នាកំណត់ជាងអញបានដែរអាថ្លែនអាថ្លែនហ៎ ហែងនិយាយឲ្យដឹងតូចដឹងធំហ่ะ អញតូច អាដឹងតូចដឹង អញតូចឯងធំ អាអញតូច អាចោក្បាលស អា នោះឯងគង់អសដែរឯងពួកអាថ្លែនចាស់ទៅ ក្បាលឯងគង់សគេ ក្បាលឯងបានសមកអាក្បាលសអាក្បាលសតាំងពីក្មេង អាក្បាលឆ្កែអាថ្លែន វាថាឲ្យខ្ញុំឯង ហែងថាអាថ្លែនដល់អាថ្លែនណា អាសមកកណាត់អាកាញ់មកកណាត់ អញអត់មានកាញ់ណាអញអត់មានកាញ់ផងវា ឯង ជេរ និយាយណា គ្រូឯងផង សមកណាត់អាកាញ់មកណាត់ហ៎ ឯងអត់ពិនិត្យមើលនេះនេះអានេះអានេះមកកណាត់នេះត្រង់នេះកាញ់នេះ កាញ់អញអត់មានកាញ់ អើអាកាញ់ កាញ់មើលអាកាយ៉ៅផ្ទះបាញ់អា យ៉ាងផ្ទះបាញ់ មែនទេឯងហ្នឹងអូអាជើមឯងហ្នឹង ហែងថាណា អាជើមឯងហ្នឹងវាគង់ទេឯង អាអាកាយ៉ាង ឯងគ្មានធ្វើស្អីទេឯង អាអត់ មួយថ្ងៃ កំណើត ថ្ងៃស្រួល ហែងរស់បានអាសាអញទេ ហែងបានសាអញដែរហ្នឹងអាថ្លែនកុំអញតាក់តងស្អីណាស្អីណាហ្នឹងឯងគ្មានបានស៊ីបាយទេស្អីជឹកពួកអាបោកគេ ហែងការងារមិនគិតដើរតាក់តងមួយឲ្យមកទាយទេហែង អើ អើអើណាគេឯងអើណាគេឯងអើណា ឯង គេ និយាយមកណាអើ ចង់ខឹងវាពេកចង់និយាយជំនួសតែនិយាយអត់ទាន់វាខឹងពេកទៅអើមក ចានិយាយទៅអើគ្មានខ្មោចអីមកណាយើងចាំនិយាយដែរទៅ អាហ្នឹងវាចឹង អញចាំមិនដែរទៅឯងក៏ធ្វើរឹងម៉េច មែន គ្មានម៉ានទេដេកស៊ីស្រួលអញអ្នកបំរើឯងនេះអាថ្លែន ហែងមកណា ណានោះ ថាខ្ញុំថា ស្រួលបានការងារធំដុំធ្វើរឿង ថាឯងឯងមិនកុំអញថា ឯណាមួយឯងអត់តែប្រឹងបោកគេតិចគេកាប់ងាប់ទេពួកអារំផ្លាច ហើយកុំចូលចិត្តយកដាក់ខ្លួនពេកអា ហែងនិយាយណា អានោះការងារអីចង់ធ្វើតែឯងយកមុខយកមាត់ណា យកមុខយកមាត់អាយកមាត់ អាយកមុខ អាបោក អាណាបោក អាថ្លែងអាបោក អាថ្លែងឯង ខ្ញុំនៅផ្ទះខ្ញុំអាសាបោកកដាប់ អញមិនដែលបោកគេទេ ណែសាគៀបគេសាគៀប អញបើកុហកកុហកបើបោកអញបោកទេ អត់ទេឯងកុំមក អានោះគេលេងបោកគេចាប់ណុកចាប់ណុក ហែងណាលួចកង់ក៏ដោយលួចគោក៏ដោយលួចហើយអញប្រាប់អញច្បាស់ច្បាស់ ណាឃើញទេបានអញដែរហ្នឹងឃើញទេចឹងចឹងឯងអញហើយស្រួលស្រួលវាវាអាថ្លែនឯងគុំតែងាប់ទេពួកអា អានរុ អានរុអើឯងចេះត្រូវអាថ្លែនឯងចេះត្រូវអូអញច្រឡំមាត់រហូតណា ហើយថាណានរុអាអា ថាទេអាថ្លែន អាបងបាយ អាបងបាយឯងក៏មិនដែរធ្វើអីចេះស៊ីទេតែអញធ្វើហ្នឹង ហើយកុំឆេវឆាវពេក យំហើយថាអាណាឆេវឆាវអា អូយខ្ញុំ អានេះកុំឲ្យវាជេរយ៉ាខ្លាចច្រឡំលើខ្លួនឯងយល់ច្រឡំ អាងអត់ឆេវឆាវ អត់ឆេវឆាវមកចាក់អញឆេវ ហើយកុំមកនិយាយឌៀមតាម ណែពួកឯងកុំអាចឆេឆាវ ចាត់ទេញៀវមករកែ សួរ អូ សុំហេសុំហេ អូ មកជឿមែន នេះទេ ហេឥឡូវខ្ញុំមនុស្សបាទឆ្កែមានកាយដែរបាទ អឺនរកកត់ទៅលោក បងមានកាយបង អឺមករ គ្រូ គ្រូ គុយ មើលយូរដូចមុខដូចស្វាលត់រោម ថាណាស្វា វាថាខ្ញុំទេ ខ្ញុំឃើញក្នុង Facebook ឃើញអាចស្វាគេលត់ច្បែកអស់សល់តែក្បាល ឯងនិយាយមួយភ្ញៀវអាក្រក់មែនអានច្រាស់ហើយ បងជើញអាចដបជើងមកដបជើងចេញហ្នឹងជួយដបជើងនេះនេះទុកទុកខ្ញុំទុកខ្ញុំ ហេបាត់ច្រើនគូហើយទុកចិត្តទេ ហេហេមើលគ្រូមើលជំងឺតាកន្លែងព្រះគង់នៅហើយទៅទៅទៅអញ្ចឹង អត់ទេខ្ញុំទ្របគូតអង្គុយទេ បាច់កុំខូចបើជើងបើជើងថ្លៃតែទ្របអង្គុយខូច អាថ្លែនសេរីស្បែកជើងអាថ្លែន ចាញ់បោកតែវាទៅដែរវាថាទិញម៉ូថោកថោក ថ្ងៃមុនខ្ញុំចឹងទៅផ្ទះគេបាត់ស្បែកជើងខ្ញុំដាក់កលាយណាយកស្បែកជើងខ្ញុំផ្ទះអញផ្ទះបានមែន អាថ្លែនអាយកឈើផ្ទាត់អាថ្លែនផ្ទះបាញ់ឯង អឺលោកគ្រូ អឺ ជើង សុំជើងដាក់ ដាក់ច្រើនឆុតបងឲ្យងាប់ងាប់រុះរុះ ញោមអញហៅញោមមិនហៅអោអញមើលមកគេច្បាស់នេះបាទ នេះទីឆុតគេកាប់គាត់អស់គ្នា លោកឪ នេះលោកឪមិនលោកគ្រូ លោកគ្រូ គ្រូម៉ែ អ្នកម៉ែ អ្នកម៉ែស្អីលោកគ្រូ ណា លោកគ្រូ លោកគ្រូ វ៉ា ទៅនឹក បានអស់ល្អ វ៉ាវ បានអស់ល្អ My God បាទ ស៊ីបានចេះតែស៊ីទៅ អូក្តាស់ពី20000ហូ ពេលនេះម៉ោងនេះគេកំពុងរាប់លុយអូយអញ អត់ឆុតទេអត់ឆុតទេអត់ឆុតទេ ហ៎ កុំមើលអត់ឆុត មើលអំពីអហើយ បាទខ្ញុំមកហ្នឹងមើលរឿងចង់ទិញម៉ូតូលោកគ្រូថ្ងៃណាល្អ នេះណែរឿងបបៃណែតែយើងតិចពេកវាបានបបៃណែទាយ មើលអត់ឃើញមើលបានចិត្តណា ងឹតឈឹងហ្មង ឃើញទេហើយដាក់តិចមើលអត់ឃើញទេ អូនបើកភ្លើងជួយបើកភ្លើងតិច ណូអត់ទេគ្រូគ្រូស ផ្លូវ ន្តាត់ ក្នុងផ្លូវក្នុង សន្តាត់ផ្លូវក្នុង ផ្លូវក្នុងមកអត់ដល់ មកដល់ឃើញទេ ស្ទើ អូភ្លេចយកពិលមក No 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 អូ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  អានេះអស់ធំឯងងងណាស់ហែង ខ្ញុំវាអត់ចូលចិត្តរឿងចេះប្រឆិតប្រឈៀង ទាំងហើមគ្រូមកដល់ ចៃ នេះ100ទៀត អើយ ហេតអស់អស់អស់លីងហ្មង ទាំងអស់ទៅអើយអូឡាស្អីទៀតអស់ទៅមើលឃើញបាស់ចែបាស់ចែបាស់ចែគ្រូចូលបាត់ឃើញទេ កូនចាប់កូនព្រាប ឆត់មក អូលឿនណាស់ណា ចង់មកពីអ្វី បាទណែលោកគ្រូអញ្ជើញមកមែនទេនេះអី មកហើយ បាទបើមកហើយទុកលុយវិញទៅ បាបកម្មងប់ចាប់អញងប់លើ ចេះមកចង់ពឹងលោកគ្រូឲ្យជួយមើលថាកូនចៅហ្នឹងចង់ទិញម៉ូតូរើសពណ៌អីឲ្យល្អហើយមានហុងស៊ុយលោកគ្រូ ដាក់វិញអស់នៅ អស់ហើយអស់ហើយលីងហ្មង បាស់ចែ អត់ទេមើលទិញម៉ូតូមិនមើលភ្នែកទេ ហាមើលហងស៊ុយ បាទ មើលត្រេ បាទ ត្រេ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 ទាំង ផ្ទះបាញ់អី អត់ទេត្រេមុខ អាខែនេះហើយនិយាយទៅតែបាញ់ អូយដៃធ្ងន់ណាស់លោកគ្រូ ហ៎ ដៃធ្ងន់ គ្រូគ្រូចូល ត្រូវបោះគេ បាទ ត្រូវបោះគេ ត្រូវហ่ะត្រូវហ៎លោកគ្រូពងវាយហ្នឹង ហ៎ គ្រូពងវាយមិនត្រូវ អូ បាទ មិនកោអា បាទពណ៌អីលោកគ្រូឲ្យឲ្យមានហុងស៊ុយ ល្អណាស់ ណា ហងស៊ុយមកដល់ហើយ អូអូអូបាទ អូយរាសីត្រូវជិះម៉ូតូល្អ បាទល្អបានទិញ អូចិញ្ចាំពណ៌ខ្មៅជិះម៉ូតូពណ៌ខ្មៅ ចៅម៉ែអាណាក្រហមចៅចៅខ្មៅហើយបាទយកហើយ ជឿតិច ហើយប្រាប់អញផង ឲ្យជឿតិច ចឹងចឹង ឯងជឿជឿ ជឿ អើបើជឿចាំទិញ បាទ រីហ៊ូចាប់ អត់ទេខ្ញុំទិញអត់ជឿគេទេលោកគ្រូឲ្យលុយគេគ្រប់ ទិញចំថ្ងៃរីហ៊ូចាប់ច័ន្ទពណ៌ខ្មៅ ទិញចំថ្ងៃរាហ៊ូចាប់ច័ន្ទគឺពណ៌ខ្មៅ បាទ ហងស៊ុយល្អ ហុងស៊ុយ ទិញបានរស់ស៊ីមាន អូអូបាទមានប្រសាសន៍តែមាត់បានហើយជាប់ហើយនេះ ពេលទិញរួចហើយត្រូវយករបស់របរទៅនឹកយកមកថ្វាយគ្រូទៀត បាទអើនោះទៅមកមួយសាទៀតលោកគ្រូ រាសីនឹងទុះឡើង បាទបាទលោកគ្រូ មែន មែនហេ ចឹង ជាសម្ដេចលោកតាវិទ័រ ចឹងលោកគ្រូពណ៌ខ្មៅលោកគ្រូពណ៌ខ្មៅ ពណ៌ខ្មៅ បាទពណ៌ខ្មៅល្អ អូ បាទអរគុណលោកគ្រូលាសិនហើយ លីលី ញ៉ាំមកទៅអីរៀបលក់ពណ៌អី ពណ៌ខ្មៅហ្នឹងពណ៌ខ្មៅពណ៌ខ្មៅហ្នឹង ឯងចិត្តខុសពណ៌ងាប់អញហើយ ចឹងអរគុណណាលោកគ្រូបាទ លុយ ចំលុយអាណាយកអា យ៉ាងណាកយោ ខ្ញុំអ្នកទុក អាណាគេយក អាគេយកវិញ តើបងតើអីនៅអីទៀត បាទ នៅអីទៀត ទៅអូន ហេ ហួសម៉ោងហួសម៉ោងហួសម៉ោងរាយ មេឃដូចអត់ស្រួលលោកគ្រូចង់ផ្ទះបាញ់មិន អើប្រញាប់ទៅលឿនកុំឲ្យផ្ទះបាញ់ទួន ទេតបានស្បែកជើងវិញណា អាបកាច់ឲ្យមិនយកឲ្យគេ អូប៊ីផ្ទះបាញ់អរគុណណាលោកគ្រូខ្ញុំលាហើយ មើលអាណាមាត់ឆៅយ៉ាងកំតុកយូរពេក នាងចូលមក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  ណែ ណែ អូនប៉ុណ្ណឹងអត់ចេះងើបខ្លួនឯង ញ៉ាអាអានឹកអាចប្រញាប់ទៅទិញម៉ូតូយ៉ាងហួសពេល ជួយញាត់តិច ចូល ញាត់ខាងក្រោយនេះ វ៉ាវ ញាត់ចំកដាលមក អូ ចូលแล้วអា អូអានេះ ចូលចូលចូលផ្លឹបហ្មង អា ណែ នេះ ឲ្យតែមកទាយចឹងហ្មងហ៎ ហេអត់ទេបងអស់ហើយអស់ទាយហើយ បាទ អស់ទាយដែរ ទេ អស់អីទេ បាទ អស់ទៅទៅទៅ អានេះសោកលឿនមកផ្លែត ខ្ញុំ ចូល ដាក់តំណឹងឲ្យ អត់ចង់តន់ទៅទេនេះ ខ្ញុំទាយវិញខ្ញុំទាយវិញខ្ញុំទាយវិញ កាងយេហេង អឺខ្ញុំមកពីពេញហើយខ្ញុំកាត់តាមហ្នឹងដូចសូថាលោកគ្រូបកែ អូ តែធម្មតាមកក្តៅដល់ហ្នឹងនេះ ដៅអាថ្លែងដៅអាថ្លែងអូនអូនកុំជុំ អូយ ឯងជួយមកធ្លាក់សួត អ ហើយ ស់អស់អស់ម៉ោងហើយ បាទ អស់ម៉ោងទាយដែរ បាទអស់ ទៅទៅទៅចិត្តផល ទេខ្ញុំគាត់ចង់នៅនឹង គាត់មិនហ្នឹង អូទី ទីទិញរបស់ កុំ ទាយហើយតែ ហើយហើយ ពូប្រហែលមិនទៅផ្ទះ ហែងទៅផ្ទះ ខ្ញុំ នៅទៅអី ពងរននឹកថាទាយអីទៀតនេះ ហើយ អីមិនបាច់ទាយទេគេទាយនេះហើយ អឺខ្ញុំ អូន ដាក់ទៅ អូនសល់លេវមួយកូនសល់លេវមួយក្តៅកូន ខ្ញុំថាក្តៅដែរហ្នឹង គ្រូមើលច្បាស់ឃើញគ្រូមើលច្បាស់ វះវះហើយហ៎បើស្ងៀម អើយបូគ្រីស្មាត ញ៉ាំម៉ែទេ អូយអាលងអាលងអាបង លោកគ្រូចង់ឲ្យបញ្ចុះស្បែកជើង ហ៎ ចង់ឲ្យលោកគ្រូជួយបញ្ចុះស្បែក នេះ ជើង ជួយបញ្ចុះអានេះយកអានេះបាយជើងបញ្ចុះអានេះ ខ្ញុំមកទាយតិច ទាយមកកូន មក ហើយគ្រូឯងទាយមុខខ្ញុំទាយក្រោយ មកហ្នឹងថាទាយពីស្អីគេអីនេះនឹកអត់ឃើញសោះ ហើយអែម ស្រឹបមកស្រឹបមក ទាយអី អា អូយលោកចេះលេងសៀក អាចផ្លែនេះមិនបាយជើងហោះផ្លែ ទឹកបានអស់អីទៀតហើយអស់អីទៀតហើយ អស់អីទាយ អីទៅស្អី ចាំហូបបាយផ្ទះគ្រូមកពេល អូបាយអត់មានបាយស៊ីទៅទៅទៅ ទៅសិនទៅ ហើយជួយសេរីមក អឺខ្ញុំចង់ទាយថាអើយចង់មើលប្តីខ្ញុំ អឺ អើយគាត់ស្លាប់បាត់ហើយ ហ៎ ប្តីខ្ញុំហ្នឹងគាត់ស្លាប់បាត់ហើយ ងាប់កាល់អញដឹង អានោះការងារស្អីហើយណា គាត់អីមួយឯង អើយ ចឹងខំ ឥឡូវគេត្រូវមិនគេត្រូវមិន អត់ត្រូវមិនទេគាត់នៅចិត្តភូមិគ្នាណា ទៅទៅទៅចេញគេទាយ ទេគាត់ថាថាប្តីងាប់មិនឯងអត់ដឹង ងងងទៅវាសត់ អេ ងង ពួក ទៅចឹង ឯងនៅនៅហ្នឹងមិនដឹងខ្ញុំទៅពេញនោះ ទី តា ពេញអានោះនេះនោះដឹងមើល អូមុខកដៀងមួយនៅចិត្តផ្ទះខ្ញុំ ម៉ូនប្តីអាណាមិនកើតឲ្យវាងាប់ខ្លះទៅ អញ្ចឹងហ៎ ដូចប្តីអូនអញនឹងឃើញអានឹងគ្មានស៊ីនឹងតិចទេមួយមកអញតិចទេអាសំវាងាប់ មិនបងឯងហ្នឹង អានឹងងាប់ទៅ អាមាត់ច្រើនជួនកាលផ្ទះបាត់ងាប់ គូណាខ្ញុំចង់មើលថាតើគាត់ងាប់ហ្នឹងគាត់ចាត់ជាតិនៅ ហ៎ គាត់ចាត់ជាតិនៅប្តីខ្ញុំងាប់ហ្នឹងណា អូឈប់សិនប្តីម្នាងប្រាប់ថាបើចង់រកប្តីទៀតឲ្យរករឿងចំណាស់បន្តិច គ្រូខ្ញុំព្រឺច្បល់មែនតើ ទៅបានមកស្រួលភ្លាមហ្នឹងនេះឯងមើលអា បាណា នេះមែនទេមែនទេអូននេះវាដាច់ជាតិយូរអូននេះវាដាច់ជាតិយូរនេះដាច់ជាតិយូរចឹងហើយបើ លោក នេះដាច់ជាតិយូរប៉ះព្រឺ លោកគ្រូណែអត់ទោសទាយហ្នឹងទាយមាត់ឬក៏ទាយដៃ គេយកដៃមើលខ្សែបាដៃ អូ ណា បាទ វងអែលអែលទៅបានចេញសរសៃមក អឺ អត់ឃើញគេចាក់ឆ្នាំនេះ អញ្ចឹងហ៎អូ អែលអែលឡើងសរសៃមក អត់ទេស្រុកខ្ញុំមើលអញ្ចឹងអត់អែលទេបត់ដាក់ម្ដាយម៉ាំងបានឡើងសរសៃ អូដាក់គាត់មកដៃម៉ាំងមកឡើងកសៃអត់ អូនហេ អើយអូយ មកទៅមកទៅទិញហួសម៉ោងអត់ អូចំពុកដៃ ទិញហួសម៉ោងនរាយទៅទិញហួសម៉ោងនរាយ ចឹង ហួសម៉ោងនរាយ អាអូនឡូវចេះពិបាកមើលងទៅទៅបញ្ចុះហ្មង អឺអាចជើចោ ចោះអីគេ ចុះចុះឋានហ្មងកូនចុះចុះគ្រូអ្នកបញ្ចុះអញចុះអ្នកបញ្ចុះអញអ្នកបញ្ចុះ ចោះហ្នឹងឯង អត់ទេចុះចុះចុះឋាន ចោះអាឋាន អើចុះឋានហ្មងមក អាឋានហ្នឹងអីគេ ហូធានាហ្មងសាក់សិតអូនងើបកូន នេះនេះ ចោះអាឋានក្នុង អាឋាននេះនឹងបាក់កតិចឯងអាឋាននេះ អាថោក មិនចោះទាំង3នាក់ហ្មងមក អត់ទេ អូខ្ញុំចង់ទៅបញ្ចុះដែរ អត់ទេទៅបញ្ចុះណោះទៅនេះបញ្ចុះឋានណាអូនឯងឡំអត់ទេជួយត្រីរងអាថ្លែនអាចជើងអាត្រីអញទៅចុះឋាន ចោះអាឋាន ចុះអាឋានអូន ពូឲ្យខ្ញុំទៅបញ្ចុះអាឋានហ្នឹងណា ហ្នឹងទៅឲ្យណែសួរតិចមកហ្នឹងជីអី ជីឡា ហើយ ន មានហើយមានប្តឹងណាទៅទិញម៉ូតូបាទជួយសេរី មកនឹងជីឡាន ជីឡាន បញ្ចុះ ហ្នឹងហើយ អូទៅវិញរត់ហើយ ចុះឋានចុះឋាន បញ្ចុះបញ្ចុះ3នាក់ ចាំអញបញ្ចុះសិនអាបកាច់នេះ លោកគ្រូទុកឲ្យខ្ញុំអាចចលឹកក៏បញ្ចុះហង បញ្ចុះបងគ្រូអញអើយបានបញ្ចុះគេឯងហើយ ហេនិយាយពីថាខានបោសតាមមកព្រឹកឯងដីឡើងកន្លះផ្ទះអត់ប្តីឯងនឹងមិនដឹងទៅណាទៀតនេះឆ្ងល់ដល់ហើយថាទៅទាលុយគេទៅនៅបាត់នៅនឹងទៅអត់ឃើញមកផ្ទះសោះឯងមួយថ្ងៃមួយថ្ងៃធ្វើការឡើងមើល សងសឹកវិញ ស្អីហ៎សងសឹកស្អី ណា ប្តីពុនឯងសោះសងសឹក អើយនិយាយបានអោបឯង មកបោសនឹងលើអោបទៀតអីចាអោបពីក្រោយកើតអោបពីមុខហ្មងអើយក្លាច់បាញ់តោហោះ វាអោបហ្នឹងសូវអីចាំមើលទៅវិញ ហើយទៅវិញអាម៉េចគេប្តីពុនយើងអាចចង់ធ្វើអីក៏បានដែរ មែនទេណាប្តីណា ហ្នឹងយើងធ្វើអីក៏បានដែរតែខាងនោះគេធ្វើទៅ ខាងណាឯងទៅណាយូរម៉េះសម័យសម័យអាចូលមែនណាលុយណាលុយឯងថាទៅទាគេហ៎លុយលក់ជ្រូកហ៎មួយគោមួយហ៎ណាណាស្រួលមកមិនបោសនឹងលើវិញ ទិញម៉ូតូ បញ្ញាប់ទិញអីឯងចាំមើលមួយខែពីរខែទៀតទៅ ចាំផ្លេត ធ្វើអី surprise surprise អីនេះតិចទិញជៀនពេជ្រអីទៅខ្សែកខ្សែដៃអីទៅលោកអើយលោកយូរម៉ាស់នេះងាកបានណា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  អត់តោះអត់តោះលុយអត់តោះ ពីណាមក ទិញ ទិញពីកាល ទិញថ្ងៃមិញ សុទ្ធតែទិញពីកាល ថ្ងៃមិញ អាណាគេឲ្យទិញ គ្រូ គ្រូណា គ្រូទាយ ឯងធ្វើប្តីឯងឯងឯងទៅទិញម៉ូតូឯងអត់សួរខ្ញុំ ហ៎សួរគ្រូអីតើ មិនបានឯងទៅសួរគ្រូ គេថាហុងស៊ុយថ្ងៃហ្នឹង ហុងស៊ុយខ្ញុំអត់មានស្រឡាញ់ម៉ូតូពណ៌ខ្មៅហ្នឹងទេ គ្រូថា ពណ៌ក្រហមខ្ញុំអត់ស្រឡាញ់ពណ៌ខ្មៅទេ គ្រូថាយកពណ៌ខ្មៅ ដល់ឯងទៅយកគ្រូហ្នឹងទៅចឹង ណាប់ណាប់ ទៅទៅប៉ាខ្ញុំ ដើរលេងម្ដង ដល់ចូលមកទៀតខ្ញុំចូលមកទៀតដល់ត្រូវខ្ញុំប្រាប់ខ្ញុំអត់មានស្រឡាញ់ម៉ូតូពណ៌ខ្មៅហ្នឹងខ្ញុំស្រឡាញ់ពណ៌ក្រហម ពណ៌ខ្មៅល្អហុងស៊ុយណាប់ណាប់ មកអត់ទេតែមកដល់ត្រូវដើរលេងហ៎ដើរលេងស្អីខ្ញុំអត់មកប៉ះខ្ញុំខ្ញុំខ្ពើម មកវាំងមកវាំងអូ នម៉ូតូពណ៌ខ្មៅខ្ញុំមិនស្រឡាញ់ទេមកវាំងស្អីឯងទៅម្នាក់ឯងទៅ មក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  ខ្ញុំមិនជិះជាមួយឯងខ្ញុំខ្ពើម អស់ពេជ្រ ទៅស្អី ដើរលេង ខ្ញុំមិនស្រឡាញ់ខ្ញុំមិនស្រឡាញ់ពណ៌ខ្មៅមើលមកខ្ញុំស្រឡាញ់ពណ៌ក្រហម គ្រូថាយកពណ៌ខ្មៅហុង ឯងទៅជិះមួយគ្រូនឹងទៅហុងស៊ុយឯងជិះទៅជិះម្នាក់ឯងទៅ មកទៅផ្ទះម៉ែ គ្មានម៉ែអើយខ្ញុំទៅម្នាក់ឯងទៅផ្ទះម៉ែឯងទៅ អូម៉ែដាច់សាច់ម៉ែ ខ្ញុំមិនទៅទេ មកណាប់ណាប់ អត់មានម៉ាប់មានណុកអីទៅតិច ផ្ទះម៉ែមកឡើងមក ទៅក៏បានដែរតែជិះកដាផ្លូវណា ជិះដល់មក ខ្ញុំមិនជិះជាមួយទេខ្ញុំខ្ពើម មក ខ្ញុំស្លាញ់ពណ៌ក្រហមខ្ញុំស្លាញ់ពណ៌ខ្មៅទេ មក ឥឡូវខ្ញុំជិះមិនតិចទេណា ហ្នឹង តោះ ហមខ្មៅដូចគ្នា ខ្ញុំអត់អង្គុយទេ ហីជិះកើតទេ ខ្ញុំអត់អង្គុយទេខ្ញុំអត់អង្គុយទេទៅ ទៅណាត ខ្ញុំចូលពាក់កណ្ដាលផ្លូវខ្ញុំអត់ទៅដល់ទេខ្ញុំដើរខ្ញុំជិះមិនតិចទេ ជិះអស់មក អត់ទេទៅអូយណែណែណែថៃនោះ ចង់សម្លាប់ខ្ញុំអី ឯងដាក់លេខខ្ញុំចង់សម្លាប់គាត់ខ្ញុំមិនជិះជាមួយឯងខ្ញុំដើរទៅក្បាលណា អូយអស់ព្រលឹង គេថាកុសលអកុសលមគ្គផលសល់ទៀនបើល្ងងឲ្យរៀនបើគ្មានឲ្យរកយល់ល្អសាងស្អាតចង្វាត់ជាតិជ្រកជើសរើសរៀនយកអ្នកសាររូបកាយពួកម៉ាយមាន3កំយកធ្វើប្តីមិនគប់ប្រសើរអាមួយស្រីលេងស្រីគេគ្រាន់បើពួកម៉ាយខ្លាយដើរអាលេងប្រពន្ធពួកម៉ាយទាំងអស់កំយកឲ្យសោះអាពួកម៉ាយទាំងអស់កំយកឲ្យសោះគេហៅតែប្រុសទូជនទូជាតិអប្រៃស្រីកើតទុកធ្ងន់ហៅមួយចំនួនចំណាំមិនខុសលិទ្ធពុកតញ្ញូលិទ្ធពុកតញ្ញូអើយរាល់ថ្ងៃការជាមួយប្រពន្ធមានកូនឥឡូវគេមានប្រពន្ធមានអីបែកផ្ទះមិនដែលឃើញតែកូននឹងវាមកលេងមានដាបីដាម្ដងណាសោះព្រោះស្មាននេះម៉ែវាអត់ទាន់ចេញមកមកជួយប្រភាសាទៀតណាឯងវាភ្លេច គូ ណែម៉ែវាឲ្យលឿនតិច រសៀជាលជ្រេថ្ងៃទេកងភ្នំសូសំនៀងសំណោយតយំអូនស្រណោះណាស់ ចោម រត់តាមបងអូនខំកាត់ខេកាត់ណាខ្មាំងចចាំងចោលផ្ទៀងដោយសារអាស្លេ អូចេះអាថាសិតតែរសៀវកោភ្នំអត់មានកងភ្នំអីផង កងរាល់យប់ថាអត់កង ណែណែណែមើលមកភាសាបន្តិច កងឡើងឈឺទាំងអស់គ្នាថាអត់កង ឥឡូវអញ្ចេះខ្ញុំសួរណែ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 មិនដឹងថ្ងៃថ្ងៃដែលយើងរៀបអាពាហ៍ពិពាហ៍អត់ឯងចាំអត់ អីវាយសិតអាអូនទៀតអូយអញខ្មាស់គេណា ណែខ្ញុំចង់ដឹងថាថ្ងៃអារៀបអាពាហ៍ពិពាហ៍យើងនឹងថ្ងៃណាខ្ញុំចង់ធ្វើខួបកំណើតអាពាហ៍ពិពាហ៍ អូយអាពាហ៍ពិពាហ៍យើងហ្នឹងឯងខ្ញុំចាំច្បាស់ណាស់ឯងហើយ ថ្ងៃណា អញភ្លេចហើយ និយាយប៉ែនេះឥឡូវរឿងថ្ងៃណាមួយធ្វើខួបកំ អីចំណាស់ហ្នឹងឯងធ្វើខួបអាពាហ៍ពិពាហ៍ទៀត លុយយើងមិនខ្មាស់អូយកូនក៏ការហើយមានការងារអស់ហើយពិបាកម៉េះធ្វើខួបកំណត់អាពាហ៍ពិពាហ៍ហៅភ្ញៀវយកចំណងដៃ អឺចាំតែបើកសភៅមើលខ្ញុំកត់សភៅក្នុងសភៅទុកថាក្នុងតួឥឡូវវាភ្លេចភ្លាំងយើងចាស់ចាស់ ឯងណាកូនវាមិនដែលមកលេងយើងសោះគិតតែលេងកូនម្ដងដែរ អើបើយើងអញ្ចឹងបើវាមិនមកលេងយើងយើងទៅលេងវាទៅក៏ខ្វល់អីម៉េះ វាវាការហើយវាស្រួលវាអត់ដែលមកអើតឯងជាគេហៅថាមេដាបៃតា អើយតការហើយគេគិតគូក្នុងគ្រួសារគេហើយគេមិនអាឡ័យមកគិតយើងទេគេគិតចង់មានចង់បានចឹងដែរណាឯង ម៉ែឪមានតែពីរគ្រាប់ អឺ អូនយេ អាកូន អានេះនិយាយដៅដង្ហើមដល់ តូទឹមទិញអត់ហ៊ានជិះលេខអស់ជិះលេខ1 ស្អាតណាស់វ៉ៃអើយអត់លាងទឹកទៀតម៉ូតូសដី អាពណ៌ហ្នឹងឪស្រឡាញ់ណាកូន ណាគ្រូថាហុងស៊ុយឪ ឲ្យចោះមីអូនអត់មកជាមួយទេ អើមែនហើយមីអូនមែនមក មក ណា ណា ណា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  ចុះអើមក ណែមីនាងហីម៉េចអើហើយចាំមិនដើរចឹងកូនហ៎ម៉េចកុំជិះម៉ូតូមួយប្តីហើយវាថៃ ណាពីរនាក់ទាស់គ្នាហ្មង សួរឪ ហ៎ អឺ ម៉េចកូន ខ្ញុំខ្ពើមជិះ ហ៎ ឯងមើលគ្រាន់តែរឿងម៉ូតូខុសពណ៌ហ្នឹង ឯងកុំយកខ្ញុំទៅចិត្តម៉ូតូហ្នឹង មិនទៅខឹងម៉ូតូហ្នឹងកូន មីនាងម៉េចកូន ប្តីខ្ញុំហ្នឹងម៉ែទៅទិញអត់មានសួរខ្ញុំមួយម៉ាត់មកឯងមើល ហាអា អាថ្លើមថោក ខ្ញុំសួរគ្រូគ្រូថាហុងស៊ុយល្អតូខ្មៅ ហ៎ហុងស៊ុយល្អកូន ឲ្យឯងមើលហុងស៊ុយស្អីបើខ្ញុំស្រឡាញ់ពណ៌ក្រហមគាត់ទិញពណ៌ខ្មៅអត់គាត់ជិះម្នាក់ឯងទៅខ្ញុំមិនជិះជាមួយទេ វាដូចតែឃ្លាទេពណ៌ខ្មៅពណ៌ក្រហម ចាំតែខ្ញុំមិនស្រឡាញ់ឯងចឹងម៉េច ឯងមិនស្រឡាញ់ខ្ញុំស្រឡាញ់ ហុងស៊ុយម្នាក់ឯងទៅប្តីប្រពន្ធឯងជិះម្នាក់ឯងខ្ញុំមិនជិះ អើយអញបាននិយាយអត់វ៉ៃអូម៉ងម៉ងអីហើយចុះគាត់ ខ្ញុំមិនជិះទេម៉ែ អឺហើយវាមិនអត់សួរនាំប្រពន្ធអញ្ចឹងទៅទិញម៉ូតូមិនក៏មិនទៅសួរនាំប្រពន្ធហ៎ អសាទរអកសាទរថ្ងៃទិញម៉ូតូថ្មី មកគ្រូមកហើយប្រក់ព្រំ មិនគ្រូមិន គ្រូជួយប្រក់ព្រំ កូននិយាយគ្នា កូនទៅឆ្លោះគ្នាលោកគ្រូមិនទៀតថៃហ៎ គ្រូស្រោចទឹកតែមកផ្តិលបាត់ឈឹង ស្រោចអាណាគេ ខ្ញុំមិញទៅរកដល់ផ្ទះហ្នឹងតែម៉ូតូយកម្នាក់បាត់ខ្ញុំទៅតាមប្រុសព្រំដល់ផ្ទះមិញ អឺណែគេតាមប្រុសព្រំហ៎ ចង់ប្រុសព្រំស្អីទៀត ហ៎ ចង់ប្រុសព្រំស្អី នោះ ឯងទឹកមកទៅយកមកធុងហ្មងហ្នឹង ណែកូនណាសម្រួលសម្រួលគ្នា គ្រូហ្នឹងឯងបាញ់គ្រូហ្នឹងបាញ់មើលថាហុងស៊ុយទិញពណ៌ខ្មៅ អាអូនហុងស៊ុយកូន ចេះយកប្តីប្រពន្ធខ្ញុំម៉េច ចំ ហុងស៊ុយស្អី ណែអាឆ្លោះគ្នាអញ្ចឹងដេញញ៉ាច់ញ៉ាច់អញ្ចឹងសោចទឹកបាត់ហើយ ខ្ញុំស្រឡាញ់ពណ៌ក្រហមហើយលោកគ្រូខ្ញុំមិនមែនស្រឡាញ់ពណ៌ខ្មៅហ្នឹងឯងឥឡូវលោកគ្រូឯងធ្វើម៉េចយកលុយមកឲ្យខ្ញុំវិញហើយយកម៉ូតូហ្នឹងទៅ ស្រោចទឹកមកផ្តិលបាត់ហើយកូន យកមកកធុនណា អើមកកធុនណាកូន លោកគ្រូលោកគ្រូថាចើមខ្មៅយកពណ៌ខ្មៅទៅ ទៅជាមួយគ្នាទៅជាមួយលោកគ្រូហ្នឹង ណែជប់សិនក ូនណាកូនឯងធ្វើអីក៏ដោយកុំភ្លេចជំនាញផ្ទះតែជំនាញផ្ទះឲ្យសុកសុកហើយដូច្នេះកូនឯងធ្វើអីត្រូវពិភាក្សាជាមួយប្រពន្ធ អើឯងខ្ញុំថាជំនាញផ្ទះមិន អូអាហ្នឹងគេហៅថាជំនាញផ្ទះថែអាសាផ្ទះ ណែឈប់មាត់កអីទៅកូន អូអីចឹងអូនខឹងអត់បានពិភាក្សាគ្នា ខ្ញុំខ្ញុំសួរគាត់ខ្ញុំមិនឲ្យគាត់សុកទេព្រោះគាត់អត់សួរខ្ញុំមុននឹងទៅទិញម៉ូតូគាត់សួរតែលោកគ្រូឯងអត់សួរខ្ញុំទេណាម៉ែ ឯងស្មាតដើរជន់ច្បុកច្មោច អេឥឡូវម៉ែពុកអូនចាប់ពេលហ្នឹងទៅខ្ញុំទិញរបស់អីអីក៏ដោយខ្ញុំអត់រំលងទេយើងត្រូវភាសាគ្នា ភាសាប្រពន្ធ ខាងទៅអូនណា បាទ ឯងថាស្រឡាញ់ខ្ញុំក៏ស្រឡាញ់ដែរ អូនភាសាគ្នាហើយចាំមកសួរគ្រូ ឆាប់តែឆាប់ អរគុណច្រើនបាទរឿងកំប្លែងសិនបាទ